ជំពូកទី4ពលទ័ពសាសនីហ្វៃវាយពួកចៅកាឌីអាន់តុនឲ្យបរាជ័យគិនឌីអាន់ហៃត្រូវស្លាប់ហើយអ្នកដែលបន្តតំណែងពីវាឈ្មោះសេមណារៃហាត្រូវគេចងកពួកសាសនីហ្វៃសរសើរដំកើងដល់ព្រះអង្គម្ចាស់ចំពោះជ័យជំនះទាំងឡាយរបស់គេប្រមាណជាឆ្នាំ18ដល់22គ្រិស្តសករាជហើយហេតុការណ៍បានកើតឡើងថានៅចុងឆ្នាំទី18ពលទ័ពពួកចៅទាំងនោះបានរៀបចំទៅច្បាំងហើយបានចាប់ដាំចុះមកហើយរៀលពេញភ្នំតូចភ្នំធំនិងទីរហោស្ថាននិងទីតាំងការពារទាំងឡាយរបស់គេនិងទីសម្ងាត់ទាំងឡាយរបស់គេហើយបានចាប់ដាំវាយកដែនដីទាំងនៅក្នុងតំបន់ខាងត្បូងនិងនៅក្នុងតំបន់ខាងជើងផងហើយបានចាប់ដាំយកដែនដីទាំងអស់ដែលពួកសាសនីហ្វៃបានបោះបង់ចោលនិងទីក្រុងទាំងឡាយដែលបានបោះបង់ចោលឲ្យស្ងាត់ជ្រងំប៉ុន្តែមើលចុះគ្មានសត្វព្រៃឬសត្វសម្រាប់បរបាញ់សោះនៅលើដែនដីនោះដែលបានបោះបង់ចោលដោយពួកសាសនីហ្វៃហើយគ្មានសត្វសម្រាប់បរបាញ់ដើម្បីពួកចោលឡើយលើកលែងតែនៅក្នុងទីរហោស្ថានប៉ុណ្ណោះហើយពួកចោលមិនអាចរស់នៅទីណាក្រៅពីទីរហោស្ថានបានឡើយព្រោះត្រូវការចំណីអាហារត្បិតពួកសាសនីហ្វៃបានចោលដីរបស់គេឲ្យស្ងាត់ជ្រងំហើយបានប្រមូលហ្វូងជៀមរបស់គេនិងហ្វូងសត្វរបស់គេនិងទ្រព្យទាំងអស់របស់គេហើយពួកគេនៅតែមួយក្រុមហេតុដូច្នេះហើយគ្មានឱកាសណាសម្រាប់ឲ្យពួកចៅមកប្លន់និងយកចំណីអាហារបានសោះលើកលែងតែឡើងមកច្បាំងចេញមុខប្រឆាំងនឹងពួកសាសនីហ្វៃប៉ុណ្ណោះហើយពួកសាសនីហ្វៃដោយនៅតែមួយក្រុមហើយមានចំនួនច្រើនជាខ្លាំងហើយបានសន្សំទុកនៅស្បៀងអាហារសម្រាប់ខ្លួនគេនិងសេះនឹងសត្វគោក្របីនិងហ្វូងសត្វគ្រប់មុខដើម្បីឲ្យពួកគេអាចរស់នៅក្នុងរយៈពេល7ឆ្នាំក្នុងរយៈពេលនោះពួកគេសង្ឃឹមថានឹងបំផ្លាញពួកចៅចេញពីលើផ្ទៃដីឲ្យបានម្ល៉ោះហើយឆ្នាំទី18ក៏បានកន្លងផុតទៅហើយហេតុការណ៍បានកើតឡើងថានៅឆ្នាំទី19គិនឌីអានហៃយល់ឃើញថាជាការចាំបាច់វាត្រូវតែឡើងទៅច្បាំងនឹងសាសនីហ្វៃព្រោះគ្មានមធ្យោបាយណាដែលឲ្យពួកវាអាចរស់នៅក្រៅពីទៅប្លន់និងដណ្ដើមនិងធ្វើឃាតមនុស្សចោលនោះទេហើយពួកវាពុំហ៊ានរាយគ្នាឲ្យធំនៅលើផ្ទៃដែនដីដើម្បីវាអាចដាំស្រូវឡើយខ្លាចក្រែងពួកសាសនីហ្វៃមកវាយពួកវាហើយសម្លាប់ពួកវាចោលហេតុដូច្នេះហើយគិនឌីអានហៃបានឲ្យបញ្ជាទៅពលទ័ពវាថាក្នុងឆ្នាំនេះពួកវាត្រូវឡើងទៅច្បាំងនឹងពួកសាសនីហ្វៃហើយហេតុការបានកើតឡើងថាពួកវាក៏បានឡើងមកច្បាំងហើយគឺនៅខែទី6ហើយមើលចុះថ្ងៃដែលពួកគេបានឡើងមកច្បាំងនោះធំនឹងគួរឲ្យខ្លាចមែនហើយពួកវាបានស្លៀកពាក់តាមរបៀបពួកចៅហើយពួកវាមានស្បែកជាមរុំជុំវិញចង្កេះហើយពួកវាលាបឈាមហើយកោក្បាលហើយពួកវាមានមួកដែកពាក់ពីលើហើយរូបរាងនៃពលទ័ពរបស់គិនឌីអានហៃធំនឹងគួរឲ្យខ្លាចមែនគឺមកពីគ្រឿងការពារខ្លួនរបស់ពួកវានឹងមកពីខ្លួនវាលាបឈាមហើយហេតុការណ៍បានកើតឡើងថារីឯពលទ័ពសាសនីហ្វៃកាលពួកគេបានឃើញរូបរាងនៃកងទ័ពរបស់គិនឌីអានហៃក៏ដួលទៅលើដីគ្រប់គ្នាហើយបានបន្លឺសំឡេងទៅព្រះអម្ចាស់ជាព្រះរបស់គេសូមឲ្យទ្រង់អនុគ្រោះពួកគេហើយដោះលែងពួកគេឲ្យរួចផុតពីកណ្ដាប់ដៃនៃពួកខ្មាំងសត្រូវរបស់គេ
ហើយហេតុការណ៍បានកើតឡើងថាកាលពលទ័ពរបស់គិនឌីអានហៃបានឃើញយ៉ាងនេះហើយនោះពួកវាបានចាប់ដើមស្រែកដោយសំឡេងដ៏ខ្លាំងពីព្រោះមកពីសេចក្តីអំណររបស់គេត្បិតពួកវាបានគិតស្មានថាពួកសាសនីហ្វៃបានដួលចុះដោយការភិតភ័យដោយមកពីភាពគួរស្ញាញ់ខ្លាចនៃពលទ័ពរបស់ពួកវាប៉ុន្តែក្នុងការនេះពួកវាត្រូវខកចិត្តព្រោះពួកនីហ្វៃពុំខ្លាចពួកវាទេប៉ុន្តែគេកោតខ្លាចដល់ព្រះរបស់គេវិញហើយបានសូមកិច្ចការពារពីទ្រង់ហេតុដូច្នេះហើយកាលពលទ័ពគិនឌីអានហៃបានវាយសម្រុកមកលើគេនោះពួកគេបានប្រុងខ្លួនតទល់នឹងពួកវាមែនហើយគឺនៅក្នុងកម្លាំងនៃព្រះអង្គម្ចាស់ពួកគេបានទទួលពួកវាហើយការប្រយុទ្ធបានចាប់ផ្ដើមឡើងនៅក្នុងខែទី6ហើយការប្រយុទ្ធនេះធំនឹងគួរឲ្យខ្លាចមែនមែនហើយការកាប់សម្លាប់នោះធំនឹងគួរឲ្យខ្លាចមែនដរាបដល់មិនដែលមានការកាប់សម្លាប់ឯណាធំជាងនេះទេនៅក្នុងចំណោមប្រជាជនរបស់លីហៃទាំងអស់ចាប់តាំងពីលោកបានចាកចេញពីក្រុងយេរូសាឡិមមកហើយទោះជាការគំរាមកំហែងទាំងឡាយនិងការស្បត់ស្បែកទាំងឡាយដែលគិនឌីអានហៃបានធ្វើក្តីមើចោះពួកនីហ្វៃបានឈ្នះលើពួកវាដរាបដល់ធ្វើឲ្យពួកវាថយក្រោយទៅវិញហើយហេតុការណ៍បានកើតឡើងថាគិនដូណៃបានបញ្ជាពលទ័ពលោកឲ្យដេញតាមពួកវាទៅដល់ព្រំប្រទល់ទីរហោស្ថានហើយមិនឲ្យលើកលែងជនណាមួយដែលធ្លាក់មកក្នុងកណ្ដាប់ដៃគេនៅតាមផ្លូវឡើយម្ល៉េះហើយពួកគេបានដេញតាមពួកវាហើយបានសម្លាប់ពួកវាទៅទល់នឹងព្រំប្រទល់ទីរហោស្ថានគឺរហូតដល់ពួកគេបានបំពេញនៅបញ្ជារបស់គិនដូណៃហើយហេតុការណ៍បានកើតឡើងថាគិនឌីអានហៃដែលបានឈរហើយប្រយុទ្ធយ៉ាងក្លាហានត្រូវដេញតាមនៅពេលវារត់ហើយដោយនឿយហត់មកពីការប្រយុទ្ធដ៏ខ្លាំងរបស់វានោះវាត្រូវតាមទាន់ហើយត្រូវបានសម្លាប់ចោលម្ល៉ោះហើយក៏ចប់នៅចោលគិនឌីអានហៃទៅហើយហេតុការណ៍បានកើតឡើងថាពលទ័ពសាសនីហ្វៃបានត្រឡប់មកទីកន្លែងដ៏សន្តិសុខរបស់គេវិញហើយហេតុការណ៍បានកើតឡើងថាឆ្នាំទី19នេះបានកន្លងផុតទៅហើយពួកចោលពួកបានមកច្បាំងទៀតទេហើយពួកវាក៏មិនមកនៅក្នុងឆ្នាំទី20ទៀតដែរហើយនៅក្នុងឆ្នាំទី21នោះពួកវាពុំបានឡើងមកច្បាំងទេតែពួកវាមកគ្រប់ទិសទីដើម្បីឡោមព័ទ្ធជុំវិញប្រជាជននីហ្វៃព្រោះពួកវាបានគិតស្មានថាបើសិនជាពួកវាកាត់ផ្ដាច់ប្រជាជននីហ្វៃពីដែនដីទាំងឡាយរបស់គេបានហើយព័ទ្ធពួកគេពីគ្រប់ទិសហើយបើសិនជាពួកវាកាត់ផ្ដាច់ពួកគេពីឯកសិទ្ធិទាំងអស់នៅខាងក្រៅបាននោះពួកវាអាចធ្វើឲ្យគេចោះចាញ់ស្របតាមបំណងទាំងឡាយរបស់ពួកវាបានឥឡូវនេះពួកវាបានតែងតាំងសម្រាប់ពួកវានៅមេដឹកនាំម្នាក់ទៀតមានឈ្មោះថាសេមណារៃហាហេតុដូច្នេះហើយគឺសេមណារៃហានេះហើយដែលបានបញ្ជាឲ្យមានការពាត់នេះប៉ុន្តែមើលចុះនេះគឺជារបៀបមួយដល់ពួកសាសនីហ្វៃព្រោះពួកចៅគ្មានលទ្ធភាពណានឹងធ្វើការហុំព័ទ្ធឲ្យបានយូរគ្រប់គ្រាន់ដើម្បីឲ្យមានផលវិបាកដល់ពួកសាសនីហ្វៃបានសោះមកពីស្បៀងអាហារដ៏ច្រើនរបស់គេដែលពួកគេបានប្រមូលទុកហើយមកពីការខ្វះស្បៀងអាហារនៅក្នុងចំណោមពួកចៅត្បិតមើលចុះពួកវាគ្មានអ្វីក្រៅពីសាច់សម្រាប់បរិភោគគឺជាសាច់ដែលពួកវារកបាននៅក្នុងទីរហោស្ថានប៉ុណ្ណោះហើយហេតុការណ៍បានកើតឡើងថាសត្វព្រៃសម្រាប់បរបាញ់កាន់តែហោចទៅនៅក្នុងទីរហោស្ថានដរាបដល់ពួកចៅចិត្តវិនិច្ឆ័យបងដោយតែការអត់ឃ្លាន
ហើយពួកនីហ្វៃក៏នៅតែលើកទ័ពចេញទៅក្រៅទាំងយប់ទាំងថ្ងៃហើយវាយទៅលើពលទ័ពពួកវាហើយកំចាត់ពួកវាទាំងពាន់និងទាំងមើលអ្នកចោលម្ល៉ោះហើយប្រជាជនរបស់សេមណារៃហាคล้ายទៅជាមានបំណងចង់ដកចេញពីផែនការរបស់ពួកវាដោយមកពីការបំផ្លិចបំផ្លាញដ៏ធំដែលបានធ្លាក់មកលើពួកវាទាំងយប់ទាំងថ្ងៃហើយហេតុការបានកើតឡើងថាសេមណារៃហាបានបញ្ជាទៅទ័ពរបស់វាថាពួកវាត្រូវដកខ្លួនចេញពីការហុំព័ទ្ធនេះហើយធ្វើដំណើរទៅផ្នែកដែនដីដែលនៅខាងជើងបំផុតវិញហើយឥឡូវនេះគីនគីនដូណៃដោយបានដឹងនៅផែនការរបស់ពួកវាហើយដោយដឹងអំពីចំណុចខ្សោយរបស់ពួកវាដោយព្រោះចង់បានស្បៀងអាហារនិងអំពីការកាប់សម្លាប់ដ៏ធំដែលបានកើតឡើងនៅក្នុងចំណោមពួកវាហេតុដូច្នេះហើយលោកបានបញ្ជាឲ្យពលទ័ពលោកចេញទៅក្នុងពេលយប់ហើយបានកាត់ផ្តាច់ផ្លូវដកថយរបស់ពួកវាចេញហើយបានដាក់ពលទ័ពរបស់លោកតាមផ្លូវដកថយរបស់ពួកវាវិញហើយការនេះពួកគេបានធ្វើនៅក្នុងពេលយប់ហើយបានធ្វើដំណើរទៅហួសពួកចៅដើម្បីដល់ថ្ងៃស្អែកឡើងនៅពេលពួកចៅចាប់ដើមធ្វើដំណើរនោះពួកវានឹងត្រូវជួបប្រទះនឹងពលទ័ពសាសនីហ្វៃទាំងនៅខាងមុខពួកវានិងនៅខាងក្រោយពួកវាហើយពួកចៅដែលនៅខាងត្បូងក៏ត្រូវកាត់ផ្ដាច់ពីទីកន្លែងដកថយទាំងឡាយដែរហើយការទាំងអស់នេះត្រូវបានធ្វើឡើងតាមបញ្ជារបស់គីនគីនដូណៃហើយពួកវាជាច្រើនពាន់នាក់បានប្រកល់ខ្លួនជាឆ្លើយដល់ពួកនីហ្វៃហើយពួកវាដែលនៅសល់ទាំងប្រមាណត្រូវបានសម្លាប់ចោលបង់ហើយសេមណារៃហាជាមេដឹកនាំរបស់វាត្រូវចាប់បានហើយត្រូវចងកលើដើមឈើមួយមែនហើយគឺនៅលើចុងឈើរហូតដល់វាស្លាប់ទៅហើយកាលពួកគេបានចងកវារហូតដល់ស្លាប់ហើយនោះពួកគេបានរំលំឈើនោះមកដីហើយបានស្រែកយ៉ាងខ្លាំងថាសូមឲ្យព្រះអង្គម្ចាស់រក្សាប្រជាជនត្រង់នៅក្នុងសេចក្តីសុចរិតនឹងនៅក្នុងបរិសុទ្ធភាពនៃដួងចិត្តប្រយោជន៍ឲ្យពួកគេអាចធ្វើឲ្យរលំមកលើដីនៅជន់ទាំងអស់ណាដែលរោគសម្លាប់ពួកគេដោយមកពីអំណាចនិងបព្វពន់សម្ងាត់ទាំងឡាយដូចជាបរិសនេះត្រូវរលំមកលើដីដែរហើយពួកគេបានអររីករាយហើយស្រែកឡើងជាសម្លេងតែមួយទៀតថាសូមឲ្យព្រះនៃអាប់រ៉ាហាំនិងព្រះនៃអ៊ីសាក់និងព្រះនៃយ៉ាកុបការពារប្រជាជននេះនៅក្នុងសេចក្តីសុចរិតដរាបណាពួកគេអំពាវនាវដល់ព្រះនាមនៃព្រះរបស់គេសូមនៅសេចក្តីការពារហើយហេតុការបានកើតឡើងថាពួកគេបានស្រែកច្រៀងព្រមគ្នាឡើងហើយសរសើរដំកើងដល់ព្រះរបស់គេចំពោះការដ៏មហិមាដែលទ្រង់បានធ្វើដើម្បីពួកគេនៅក្នុងការរក្សាពួកគេទុកកុំឲ្យធ្លាក់ទៅក្នុងកណ្ដាប់ដៃនៃពួកខ្មាំងសត្រូវរបស់គេមែនហើយពួកគេបានស្រែកថាហូសាណាដល់ព្រះដ៏ខ្ពស់បំផុតហើយពួកគេបានស្រែកថាសូមឲ្យព្រះនាមនៃព្រះអម្ចាស់ជាព្រះដ៏មានមហិទ្ធិឫទ្ធិគឺជាព្រះដ៏ខ្ពស់បំផុតបានប្រកបដោយព្រះពរហើយចិត្តគេបានរីកឡើងដោយសេចក្តីអំណររហូតដល់ហូរទឹកភ្នែកចេញជាច្រើនមកពីសេចក្តីល្អសប្បុរសដ៏ធំនៃព្រះនៅក្នុងការដោះលែងពួកគេឲ្យរួចផុតពីកណ្ដាប់ដៃនៃពួកខ្មាំងសត្រូវរបស់គេហើយពួកគេបានដឹងថាគឺមកពីប្រាជ្ញាចិត្តនិងភាពទន់ទាបពួកគេត្រូវបានដោះលែងឲ្យរួចផុតពីការបំផ្លិចបំផ្លាញដ៏អស់កលជានិច្ច